บอดกันในข่อยอะไอ้ยังนะมีเนี่ยหัวมีเนี่ยไอ้เดียนะธรรมดานะบองเอ้ยใจขี้เฉียงตึ้งยังเฉียงนะบองฟอนพิมจัดนะตามมันตอนบองเดินตามมันตอนเช็ดด้วยตอนนอนต้มเนื้อปอชาการนึกสดใสมุดแต่ตึกตึงคลาไอ้เลยชีวาคือหาดึกมาสิ้นมาซาโดยดาราละใบละใบอดเบิ้งโง่บ้องซ่อมดอกซ่อมลังถ้าบ้องมันบ้องเป็นชัดใสอดอวดประพาเป็นเกเนตโนเตยเห็นติ้งเอาไว้ไว้บ้องดุ้งชัดจีวาบ้องตรอดอกชอลบ้องชกน้องเงาราไล่กินปลาธนาใสตรงเงินអរគុណច្រើនបាទហើយថ្ងៃនេះបាទបានជួបហើយកម្ពុជាអ្នកបាញ់មកមុខមកបាទស្រូវចេះហេបងអើយតែញញ័រជើងមិនចឹងអត់ស្រូវខ្លួនអុយម៉ាក់តេហៅមិញហ្មងម៉ាក់ថាកូនចូលផ្ទះយប់ម៉េះប្រញាប់ទៅផ្ទះវិញប្រញាប់ទៅធ្វើអីប្រញាប់ទៅផ្ទះម៉ាក់បារម្ភថ្ងៃមុនលួចបាញ់បងទៀតនេះមានណាបងអរគុណច្រើនបាទថ្ងៃនេះដោយសារតែមកជន់គ្នាគាត់ជន់អីខ្ញុំមានជន់បែកជន់ខ្ញុំហ៎បងជន់បត់អូជន់បាទបាទខ្ញុំឆ្លាញ់បងក៏ឆ្លៀតដាក់បន្តិចទៅណោះខ្ញុំរំអោយមិនខ្ញុំរំស្អាតបងខ្ញុំដឹកស្មានតែខ្ញុំចេះរំអញ្ចឹងឯងខ្ញុំរំភើបអរគុណច្រើនបាទហើយឥឡូវនេះដោយសារតែកម្មវិធីយើងបន្តទៀតបាទអញ្ចឹងខ្ញុំលាបងមុនណាបងទៅណាខ្ញុំទៅម៉ាក់ខ្ញុំរំទៀតទៅរំពីបត់ទៀតនោះពីបត់ទៀតបងស្លូបានលុយថែមហ៎អញ្ចឹងត្រូវថែមលុយកន្លះបត់នេះដែរអញ្ចឹងអូននេះជាឱកាសចុងក្រោយរបស់ខ្ញុំហើយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាទៅទីនេះហើយអរគុណដល់ស្ថានីយ៍ទូរទស្សន៍ស៊ីធានផងដែរបាទអរគុណច្រើនអរគុណច្រើនបាទទៅមុននេះណាបងខ្ញុំបាននៅរួមឲ្យទៀតនេះណាបាទបាទអរគុណច្រើនហើយខ្ញុំទៅហៅបាទចាំតែជួបគ្នានៅគេបាក់បែកកន្លែងដែរហ្មងបាទអរគុណច្រើនបាទហើយជាបន្តសម្រាប់ខ្ញុំពីបត់បន្តទៀតបាទខ្ញុំគ្រូសាបងខំអោយរៀប
ca ông rích ca tệ tôn chia mùi nâng sông xa ám tàu hoa nâng cho bắp bánh chi xa mai đi hai nơi biên tiết rư mùi chia cam pi ông rích xa lạc đi rư bay bắn đi lệ mình bê đi chung xa xôn trong cọc bài của đại lang xó không khơi nhôn nhung chư chập ông ru biển cái đây sông ai ôn ruộng đôi sập rõ u ấp rô bùng bành đô qua chất kia chân áp chân hai đai mất ai có đánh trong nòng chú tập khu đất nguồn lõng hai cắn đại bọng rơi hai cho ngộp xa ai ban ông mân trông trông rõ bốn tế ba ôn nâng tay nhôm ba hai bóng cơ bọt ôm tòa tay mê cơ lông phụ đục rõ lê ông phì phái này ông mân trông cho rõ bốn tế ba mân nâng chi tia sợi tay đồng biên tay buối xóm rạp lây lắp ba biên này đây đây sông ai ôn luôn đôi sập rõ u ấp rõ bùng bành đô có chiếc đi chân đạp chân hai đai mình ai có đặt trong lòng chủ tịch đất nô lòng hai cắn đại bồng rồi hai trong ngôm xa ai ban ông mân trông cho rõ bồn thế ba ôn nề tay dùng ba hai con cơ bọt ôm có tay mê ngô lùng phụ đục rô liên ông thì phải đây ông mình trông cho rõ bốn thế ba mình nền chia sợi vẹn đồn biên tay mũi xóm rạp quay lắp qua biển này đây vậy ông mình trông cho rõ bốn thế ba ôn nền ai bong cơ bọt ôm đoạt tay mê cơ lông phụ đục rô lê ông phì phái này ông mình rôn cho rõ bốn thế bao mình nền chia sợi phải đồ biên tay buông xóm rạp thoái lắp qua biển này đây bà xong phía nhà bốt này tới đó nè để chăm kê khúc kìa ông con hai chị mình to xin đạp cho một bà thiệt má bà chăn chờ hai đài hot nè ông con ma đi đi đợt tới ដឹងហើយការប្រចណ្ឌកើតព្រោះស្រឡាញ់បើប្រចណ្ឌជ្រុវិញនឹងប្រែឈុំលួងស្រឡាញ់ប្រយោយអ្វីបើសិនជួបឃើញតែឆ្លួងកុំអួតស្មងដោយហួងហែងគ្មានទុំនេះពេលឃើញបងស្និទ្ធស្នាលជាមួយអ្នកផ្សេងអូនតែគិតខ្លួនឯងថាបងស្នេហ៍គេមិនដែលគិតថាការស្និទ្ធស្នាលជាមិត្តភក្តិទេរកគ្រឿងអត់ហើយរីករាយជាបញ្ហា ប្រចណ្ឌបងច្រើនហើយដែរគឺលំមតែសុំរកហើយជីវ៉ា
យូរយូរទៅស្រលាញ់គ្នាឃើញតែបញ្ហាមិនទាន់រៀបការយងចិត្តខ្លាំងទៅហើយស្ដាប់គ្នាផងកុំចូលចេញយកតែឈ្នះនៅមាននាងកុំថាបងកាច់ឡើយមិនបាច់គ្នាតែសូមគិតមួយរយៈហើយទុកពេលឲ្យត្រានត្រៃជាបាជុំងឺប្រចិនចេញសិនស្ដាប់ស្នាជាមួយអ្នកផ្សេងអូនតែគិតខ្លួនឯងថាបងស្នេហ៍គេមិនដែលគិតថាការស្ដាប់ស្នាជាមិត្តភក្តិទេរករឿងអត់ហើយរីករាយជាបញ្ហាហត់ឬនៅប្រចាំបងច្រើនហើយដែរគឺមុំតែសមរាហើយជីវ៉ាយូរយូរទៅស្រលាញ់គ្នាឃើញតែបញ្ហាមិនទាន់រៀបការយងចិត្តខ្លាំងទៅហើយស្ដាប់គ្នាផងកុំចូលចេញយកតែឈ្នះនៅមាននាងកុំថាបងកាច់ឡើយមិនបាច់គ្នាតែសូមគិតមួយរយៈហើយទុកពេលឲ្យត្រានត្រៃជាបាជុំងឺប្រចិនចេញសិនហត់ឬនៅប្រចិនបងច្រើនហើយដែរគឺមុំតែសូមរាហើយជីវ៉ាយូរយូរទៅស្រលាញ់គ្នាឃើញតែបញ្ហាមិនទាន់រៀបការយងចិត្តខ្លាំងទៅហើយស្ដាប់គ្នាផងកុំចូលចេញយកតែឈ្នះនៅមាននាងកុំថាបងកាច់ឡើយមិនបាច់គ្នាតែសូមគិតមួយរយៈហើយទុកពេលឲ្យត្រានត្រៃជាបាជុំងឺប្រចិនចេញសិនមិនបាច់គ្នាតែសូមគិតមួយរយៈហើយទុកពេលឲ្យត្រានត្រៃជាបាជុំងឺប្រចិនចេញសិនអរគុណម៉ែអរគុណណាស់នៅតែដៃផងដែរបាទចាអរគុណដល់បងអូនវាសនាអាចារ្យជំរាបសួរអរគុណដែលបានចូលរួមនៅក្នុងកម្មវិធីតន្ត្រីបកានេះគឺជាបទថ្មីថ្មីរបស់បងអូនបាទចាមួយរយៈនេះដូចជាមិនសូវបង្ហាញវត្តមានក្នុងកម្មវិធីតន្ត្រីណាមួយរយៈនេះឡាយលវលទៅបងចាត្រៀមបទថ្មីឬវល់កិច្ចការងារតខ្លួនអូស៊ីតិចតួចអូបាត់ជ័យជ័យហ្មងទៅម៉ែតាំងមានពុនមកលវលវល់ហូតណាចាអត់មានពុនទេបាទមានពុនទេមានហើយបងអញ្ចឹងមិនបងអត់ដឹងអញ្ចឹងអីអត់បានប្រកាសប្រាប់គេអូឥឡូវថ្ងៃហ្នឹងប្រកាសអត់ទេបាទមិនប្រកាសក៏បងប្អូនដឹងដែរបាទចាមិនប្រកាសក៏ដឹងដែរអូចាគាត់មានរៀបការមកប្រហែលខែហើយបាទដូចបានចូល4ខែណាបងណាអូចា4ខែតែតែទលំទលាយថ្ងៃហ្នឹងណាទលំទលាយព័ត៌មានថ្ងៃហ្នឹងខ្លាំងព័ត៌មានយូរហើយបងចាអត់មានគេចុកចុកខ្សែចុកណាបងគាត់បានតាមពិតមែននេះបងដឹងតែតាតែបងចង់ដឹងមើលកៅវិស្នាប្រាប់បងអត់ចាឆ្ងាយពេកអត់ហ៊ានហាអត់អីចាអបអរសាទរនៅពេលដែលបងអូនមានជីវិតគូណាពេកខ្លះអ្នកខ្លះហៅគឺអត់មានគិតថាឆ្ងាយទេចាមណ្ឌលគិរីនោះក៏ហៅទៅការដែរអ្នកដែលការនៅឆ្ងាយហើយបានគិតគូចឹងល្អមែនអត់ទេមែនអនឯងចេះយល់ចឹងល្អណាបាទតែគាត់អត់ទេគាត់បើហៅយើងទៅហើយយើងសំខាន់យើងអត់ទៅគាត់ខឹងទៀតអញ្ចឹងណាចឹងកុំហៅហ្មងទៅដើម្បីពេលខ្លះជួបអរគុណតាខ្ញុំមិនមែនថាគេអត់ហៅកាយខ្ញុំអន់ចិត្តណាជួបអ៊ូអរគុណដល់បងហៅប៉ុន្តែអរគុណនឹងកំភ្លេចហុចចំណងដៃហ្នឹងអរគុណអូវិស្នាចាចឹងក្រោយមានអ្វី5ផ្ញើដល់ fan fan របស់យើងដែលគ្រប់តរក៏ដូចជាទស្សនិកជនដែលកំពុងទស្សនានៅតាមកាឋានចាបងអូនបាទអរគុណច្រើនហើយនេះជានាទីចុងក្រោយរបស់ខ្ញុំបាទដែរហើយជាដំបូងខ្ញុំបាទក៏សូមអរគុណទៅដល់ស្ថានីយ៍ទូទាស់ CTN បាទ
ដែលមានកម្មវិធីតន្ត្រីបាកាបាកាចាហើយសូមជូនពរទៅដល់ក្រុមហ៊ុនបាកាឲ្យមានអតិថិជនបាកាដែលច្រើនឡើងចាហើយក៏សូមអរគុណចំពោះបងប្អូនដែលទស្សនាទីនេះផ្ទាល់ក៏ដូចជានៅតាមគេថាដែលតែងតែចំណាយពេលវេលាដែលមានតម្លៃបាទទស្សនាកម្មវិធីរបស់បាកាចា CDN បាទសូមអរគុណហើយក៏សូមជូនពរឲ្យជួបតែប្រទេសទឹកដីសុខនិងរកទទួលទីមានបានគ្រប់គ្រប់គ្នាទាំងអស់បាទសង្ឃឹមថាឱកាសក្រោយយើងជួបគ្នាម្ដងទៀតអរគុណច្រើនបាទអរគុណណាបាទអរគុណបាទចាអរគុណចាយើងសាមួយបាត់ទៀតចាដែលបកស្រាយដែលបងអូនស្រីធីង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 ចេញមកអូនទីណាមកណែមើលសួរម៉ាត់ពីម៉ាត់មើលដល់ឯសារបងអូនស្រីស្គាល់គាត់តាំងពីគាត់នៅវ័យជំទង់ឥឡូវគាត់ឥឡូវជំទង់ណាពេញរូបពេញរាងហើយលែងជំទង់ទៀតហើយមែនទេធីងធីងសភាពហើយបងចាប៉ុន្តែអឺដែលថារូបរាងគាត់នៅតែដដែលចាប៉ុន្តែមិនឃើញរួមជាងហ្នឹងហើយអត់ទូជាងហ្នឹងឃើញក្បាច់រួមហ្នឹងហើយមិនឃើញអូសិចស៊ីខ្លាំងឥឡូវមិនសភាពវិញហើយទីងទីងតាមបតបងពួកឯងបតនេះបតនឹកមិត្តគ្រប់គ្នាអូចាំចាំតែមិនមិនមិនអាទីណារួមមិនឃើញរួមលយហើយចាអាហ្នឹង10%និយាយឲ្យលឺតិចមកគ្លៀនបាយអូលយអត់ 10% ហ្នឹងណាចា90% ទៅអត់ទាន់បញ្ចេញអស់ទេណាអត់ទាន់ទេអូ 90% នៅ YouTube ហ៎បងអូកាលជំនាន់មុនរួមកាលនៅពីខ្ញុំយូរហើយហៅហ្មងរួមចេះរួមរបៀបថារួមគេម៉ែចែកឲ្យអត់ចាញ់គេទេប៉ុន្តែបើថារួមក្បាច់រៀងយ៉ាប់បន្តិចចាអញ្ចឹងហ៎អរគុណដល់ទីងទីណាដែលបានចូលរួមកម្មវិធីតន្ត្រីបកាសហើយក៏នៅមានប័ណ្ណចម្រៀងចុងក្រោយជូននៅទស្សនិកជនរបស់យើងឥឡូវផ្ដោតទៅនីតិឲ្យទីងទីចាអរគុណបងចាអរគុណរីកសនាផ្ដោតទៅសាគុំខ្លាំងឡើងជូនលោកស្រីបាទអរគុណសូមជើងចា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 ផ្ញើប័ណ្ណនេះដែរជូនដល់មិត្តភក្តិទាំងអស់គ្នាដែលនេះប័ណ្ណចម្រៀងចេញថ្មីរបស់នាងខ្ញុំគឺនឹកមិត្តគ្រប់គ្នាចាយើងនឹកការដែលយើងនៅរៀនជាមួយគ្នាមានអត់មានអត់មាននឹកអត់ចាចំណែកនាងខ្ញុំគឺនាងខ្ញុំនឹកមិត្តរបស់នាងខ្ញុំដែលបាយគ្នាប្រហែលជា10ឆ្នាំជាងហើយចាហើយផ្ញើប័ណ្ណនេះជូនដល់មិត្តភក្តិនាងខ្ញុំទាំងអស់គ្នាផងដែរចាដែលបានបាយគ្នាហើយម្ដងគាត់អ្នកខ្លះទៅមានគ្រួសារអ្នកខ្លះទៅក៏អត់ដឹងនៅណាអញ្ចឹងណាចាហើយផ្ញើជូនទៅគាត់ទាំងអស់គ្នាផងដែរចាអរគុណច្រើនចាiu phân nức mất chăng bê phlăng huông hai nơi sợ tai cái nức nếc miên sbai âu mất ơi nơi chăm tê nức đol vê li giơ trop si trơ chru pra cai pru tai rưng kê khóc ba khnie lê căng cai ật lai rô tngai mân ơi tới nó khiếm sao các khnông chân khlang nang đừng đol bê chăng chăng cứ lom khiếm có đắt tức nay hó mân đừng khluôn mân rôm tức nặng bái kia khla mân toam rì ca khla tia có miên tiếng pro phôn con bê môi chăng chóp chôn prap rừng khnông khluôn មានទាំងប្រពន្ធ
សូមអរគុណច្រើនចាជាចុងក្រោយនេះខ្ញុំក៏សូមអរគុណដល់ CTN ដែលតែងតែផ្ដល់កិត្តិយសដល់រូបនេះខ្ញុំផងដែរចាសូមអរគុណច្រើនសូមអរគុណដល់ម្ចាស់ចាស់ដែលបានផាត់មុខដល់រូបនេះខ្ញុំចាសូមអរគុណជួបគ្នាឱកាសក្រោយទៀតណាចាអរគុណច្រើនបងអនុញ្ញាតសម្រាប់មួយភ្លែតសិន